សម្រាប់ក្រិចថ្លោះតាមក្បួនសុបរានខ្មែរយើងដូនតាខ្មែរយើងប្រើវិធីសាស្ត្រដោយយកស្លឹកកលែងវែកស្លឹកម្ទេសព្រៃស្លឹកបន្លៃយកមកបុកឲ្យម៉ត់ស្ដោះផ្លុំបុកជាមួយនឹងមន្តគាថាមន្តវិជាការទៀតមន្តគាថានឹងមន្តវិជាការក្បួនឆ្នាំខ្មែរហើយខ្ញុំនឹងទៅបើកបង្ហាញពីក្បួនវិជាការទាំងអស់នៅពេលបន្តិចទៀត